សូមប្រជាពលរដ្ឋប្រុងប្រយ័ត្នខ្ពស់មន្ទីរធនធានទឹកខេត្តកំពង់ឆ្នាំងនិងបើកទ្វារទឹកអាងអន្លង់ជ្រៃម៉ាសាសុបឆេហ 50.5 ក្នុងខុំឈៀនឡើង សាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងសូមឲ្យមានការប្រុងប្រយ័ត្នចំពោះកូនចៅសត្វចិញ្ចឹមព្រោះខាងមន្ទីរបានសម្រេចបើកទ្វារទឹកអាងអន្លង់ជ្រៃទម្លាក់ទឹកចុះក្រោមខ្លះក្រោយពីនិតឃើញស្ថានភាពទឹកក្នុងអាងពេញដោយសារភ្លៀងធ្លាក់នៅតំបន់ភ្នំអរ៉ាល់នៅតែបន្តធ្លាក់រៀងរាល់ថ្ងៃការបើកទ្វារអាងទឹកអន្លង់ជ្រៃនៅថ្ងៃនេះអាចធ្វើឲ្យប៉ះពាល់ដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលមានទីលំនៅតាមដ
ចលេងទឹកស្ទឹងនិងការពារសត្វចិញ្ចឹមរបស់ខ្លួនផងម្សៅសុបឆេហ55មាន4ខ្នាតសម្រាប់ជ្រើសរើសដូចជា17ក្រាម200ក្រាម400ក្រាមនិង800ក្រាមម្សៅសុបឆេ55អាចជួយឲ្យគ្រប់មុខម្ហូបរបស់លោកអ្នកមានរសជាតិឆ្ងាញ់ជាប់ចិត្ត